កូនចង់ប្រាប់អ្នកម៉ែថាថ្ងៃនេះគឺជាថ្ងៃមួយដែលកូនរំភើបឥតឧបមា អូយ ជាថ្ងៃដែលកូនចាប់កំណើតនៅក្នុងផ្ទៃរបស់អ្នកម៉ែ អាយ៉ា កូនចង់ប្រាប់ថាអ្នកម៉ែមានគុណសម្រាប់កូនយ៉ាងច្រើនអនេកបការ អេយហើយយ៉ាងយ៉ាងនោះអេគេទៅណាគេនឹងអ៊ំចាំផ្លែណាអ៊ំណាណៃអីទៅឈរលេងជាមួយក្មេងមកលឿនមក អញទៅទៅម៉ែអញតើ ហេអ៊ំសក្លោគាត់ចាំនេះ អញទៅទៅម៉ែអញអត់ចូលគាត់អត់តន់ ការងារសិនមកអត់ទេ អូចូល តាមតា អ៊ំទៅចេញទៅអ៊ំអាឡូជំរាបសួរអ្នកម៉ែអ្នកម៉ែថ្ងៃហ្នឹងកូនមានរឿងចង់ប្រាប់អ្នកម៉ែកូនចង់ប្រាប់អ្នកម៉ែថាថ្ងៃនេះគឺជាថ្ងៃមួយដែលកូនរំភើបឥតឧបមា អូយ អ្នកម៉ែអត់ដឹងទេថ្ងៃនេះជាថ្ងៃខួបកំណើតកូនជាថ្ងៃដែលកូនចាប់កំណើតនៅក្នុងផ្ទៃរបស់អ្នកម៉ែ អាយ៉ា ហើយក៏ជាថ្ងៃដែលកូនបានឃើញពលឺព្រះអាទិត្យកូនចង់ប្រាប់ថាអ្នកម៉ែមានគុណសម្រាប់កូនយ៉ាងច្រើនអនេកបការ អេហើយយ៉ាងយ៉ាងនោះ អ្នកម៉ែឲ្យកូនសុំទោសបើសិនជាកន្លងមកបើសិនជាកូនប្រើប្រាស់ពាក្យសម្ដីធំតូចកាយវិការអាកប្បកិរិយាមិនគូក៏បីចំពោះអ្នកម៉ែសូមអ្នកម៉ែសំដោះបណ្ណៃចំពោះកូនផងណាអ្នកម៉ែ អឺ ហើយមិនថាកលៈទេសៈណាទេ អូកលៈទេសៈទៀត កូននឹងស្ដាប់ពាក្យទូមានប្រិមិត្តដៅរបស់អ្នកម៉ែជានិរន្តរ៍តទៅអើយ និរន្តរ៍ទៀតអ៊ំឈប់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 អ៊ំ បាទអ្នកម៉ែ ហេទៅអត់ អត់ហើយទេ រវល់មកនិរន្តរ៍មកស្អីស្អីគេនៅហ្នឹង អូអញទៅតែអញតិចទៅហ្នឹងឯងបើស្ដីអញ ហីខុសរបៀបអត់មានអាណិតអ៊ំអ៊ំធាក់អ៊ំអីនេះហើយនឹងគាត់ច្រេញយ៉ាងម៉េចទៅ អូយអ៊ំខ្ញុំសុំមួយផ្លែទៀតទេអ៊ំណាសុំមួយម៉ាត់ទៀតទេ អត់មានមកពីអាណិតថាបកាអីទៀតទេណា អូយលែងហើយ ខុសរបៀប អាឡូម៉ែអូនមកកោះពេជ្រម៉ែមកកោះពេជ្រអូកូនមកកម្មវិធីមហាព្រឹត្តិការណ៍ទស្សនីយភាពសិល្បៈវប្បធម៌កែនសម្បត្តិគុណខ្មែរម៉ែនៅកោះពេជ្រម៉ែមានល្ខោនមានលបាំគេមានចែកកម្មាមានចែកចែកកទេលឲ្យក្រាលមើលល្ខោន free free នៅកោះពេជ្រហ្នឹងម៉ែកែនស្បើកម៉ែកែនស្បើកល្ខោនមកសាក់ដូចស្រុកយើងហ្នឹងម៉ែដូចស្រុកយើងពេលមានបុណ្យទានជូលទេម៉ែកូនឃើញឆាលល្ខោនកូននៅឃើញអតីតកាលរបស់កូនហើយហ្នឹងម៉ែ អីអតីតកាលទៀត កាលពីកូនវ័យ6 7ឆ្នាំមក អីមកវ័យ6 7ឆ្នាំទៀតវ័យ40ជាងហើយហ្នឹងណាខុសរបៀប អញនិយាយវ័យអញ6 7ឆ្នាំកាលនេះអតីតកាលមើលល្ខោនម៉ែអញ អាបញ្ញាប់ទៅអត់ទេ ដល់ពេលមកឃើញអញ្ចឹងទៅឃើញអតីតកាលអញនឹងម៉ែអញតអ៊ំតក្លីងឲ្យត តឯងត្មង ជីស៊ីក្លូមកដល់ហើយបងប្អូនបាទនៅកោះពេជ្រយើងនឹងទេហើយជីចេញមកមិញគឺចេញពីមាត់ទន្លេកោះពេជ្រនឹងដែរទេមហាព្រឹត្តិការណ៍ទស្សនីយភាពសិល្បៈវប្បធម៌កែនស្បើគុណខ្មែរដែលកម្មវិធីរៀបចំធ្វើចំនួន2ថ្ងៃថ្ងៃទី14និងថ្ងៃទី15ខែឧសភាហ្នឹងថ្ងៃទី14ដែលជាថ្ងៃទី1នៃកម្មវិធីគឺកម្មវិធីបដាលដែលមានទាំងគូមិត្តភាពអន្តរជាតិដែលមានធួនវណ្ណាសំអឿនសុផារដ្ឋីសុខីមនិងពេជ្រសម្បត្តិបងប្អូនបាទហើយខ្ញុំទៅនេះគឺថ្ងៃទី2បាទថ្ងៃទី2យប់ម្សិលមិញហ្នឹងបាទថ្ងៃទី2ហ្នឹងគឺថាអត់មានបដាលទេគឺមាននេះលខោនម្សាក់និងលបាំផ្សេងផ្សេងដល់ម៉ោងគឺថាភ្លៀងមកល្មមប៉ុន្តែរឿងតិចតិចដែរទេភ្លៀងបាទបងប្អូនឃើញបរិវេណនៃកម្មវិធីគឺថាធំខ្លាំងមែនតែនហើយមួយកណាត់ខាងក្រោយនេះគឺថាមានតុមានកៅអីឲ្យបងប្អូនយើងអង្គុយយ៉ាងស្រួលតែម្ដងនៅមួយកណាត់ខាងមុខដែលនៅជាប់នឹងមុខឆាកតែម្ដងហ្នឹងគឺថាអត់មានតុអត់មានកៅអីទេប៉ុន្តែកិនស្បឹកចែកកន្ទេល free ជូនសម្រាប់ពុកម៉ែបងប្អូនអង្គុយមើលល្ខោនតែម្ដងមានចែកកន្ទេលហើយចែកកម្មាមិនត្រឹមតែប៉ុណ្ណឹងទេគឺថាមកកន្ទេលចែកជូនភេសជ្ជៈមួយធុងទៀតដែលមានទាំង Boostrong មានទាំង Freshie ហើយនិង Idol ដល់តែពេលឃើញរូបភាពក្រាកន្ទេលអង្គុយមើលល្ខោនគឺថានឹកឃើញពីអតីតកាលកាលនៅក្មេងៗហ្នឹងបងប្អូនអាសម័យវិចភួយវិចកន្ទេលពីផ្ទះទៅទៅក្រាលមើលល្ខោនហ្នឹងបងប្អូនហើយទៅដល់គឺថាម៉ែខ្ញុំអង្គុយមើលគឺថាខ្ញុំនេះគឺថាលក់បាត់ហើយហើយម៉ែខ្ញុំអ៊ំខ្ញុំមីងខ្ញុំហ្នឹងគឺថាមើលតតែថ្ងៃរះហើយយប់ថ្ងៃទី2នេះគឺមិនត្រឹមតែមានល្ខោនបាសាទេគឺមានទាំងរបាំផ្សេងៗដែលបានសម្ដែងជូនទៅដល់ពុកម៉ែបងប្អូនលោកយាយលោកតាបានទស្សនាក៏ថាថ្ងៃទី2រឿងមានឧបសគ្គបន្តិចដោយសារតែម៉ោងកម្មវិធីចាប់ផ្ដើមមេឃអាលឹមមកល្មមហើយក៏សរសើរបងប្អូនយើងគឺថាមេឃអាលឹមនៅតែចូលរួមទស្សនាជាមួយនឹងរបាំក៏ដូចជាល្ខោនចូលរួមក្នុងកម្មវិធីយើងគឺថាគួរឲ្យសរសើរមែនហើយក៏សូមអរគុណទៅដល់កែនស្បើផងដែរព្រោះថាកែនស្បើលើកស្ទួយសិល្បៈវប្បធម៌ខ្មែរឡើងដល់កម្រិតពិភពលោកដោយពីយប់កន្លងទៅថ្មីថ្មីនេះកែនស្បើបានរៀបចំកម្មវិធីមហាព្រឹត្តិការណ៍ទស្សនីយភាពសិល្បៈវប្បធម៌កែនស្បើគុណខ្មែរដែលជាមហាព្រឹត្តិការណ៍ដ៏ធំសម្បើមនៃផ្ទាំងទស្សនីយភាពដ៏មហាអស្ចារ្យដែលកូនខ្មែរគ្រប់រូបគូតែចូលរួមលើកស្ទួយវិស័យសិល្បៈខ្មែរដើម្បីឲ្យបរទេសសរសើរឆ្លងឆ្ញែងពីសិល្បៈខ្មែរយើង។